ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានទទួលយកអ្នកស្ម័គ្រចិត្តជនជាតិអាមេរិកមកជួយបង្ហាត់បង្រៀនភាសាអង់គ្លេសនៅតាមសាលានៅជនបទនិងជួយបង្ហាត់ធ្វើការងារផ្សេងៗទៀតដល់សិស្សនិស្សិតនិងមន្ត្រីរាជការកម្ពុជាក្នុងចំណោម 24 ខេត្តសហប្រតិបត្តិការជាមួយគ្នានៅតាមមូលដ្ឋានជាមួយនឹងថវិកាសហគមន៍និងពីក្រៅសហគមន៍បានធ្វើឲ្យគេបំពេញគម្រោងល្អដែលត្រូវបំពេញដោយចំណាយថវិកាមិនសូវអស់ច្រើននោះទេអាណត្តិរបស់ភីកខប់ក្នុងម្នាក់ម្នាក់មានរយៈពេល 2 ឆ្នាំកម្ពុជាទទួលភីកខប់របស់អាមេរិកដូចគ្នានឹងបណ្ដាប្រទេសឯទៀតមួយចំនួនលើពិភពលោកដែរ Congratulations, I love Kingdom Klaichia, next match at Chumoy Anka Peace Corps. Propun ng Kingdom ng Ruanu Kai Bantimin She, Kingdom Minanam Sabai Chet, Mian Aoka, Tuerka Chumoy Prochichung Kampuchia, ng Rian Ampi Wapatoa Nu Proteni. Okunchraun. Nu Amre Kingdom Kuchia Krubang Rian PS Angle, Nu Wichia Lai. Kingdom ban bangrien royek pel pram chinam nang propun kingdom chia kili nu pitaika nu strong amerik I love young kuchia next match nal amerik kingdom niset nang rien ampi wapato no pipoplo nang tuaka chimoy chimgo aid nal tikrong kingdom